ចករយកថ្ងៃបលាស់តែចឹងថ្ងៃដល់ថ្ងៃទី1យើងអត់បន្តិចទី2យើងអត់បន្តិចប៉ុន្តែមកទល់ថ្ងៃហ្នឹងដូចជាអត់អីតែមែនមាននៅខ្មែរយើងឯងថាបាទនៅពិភពលោកគេប្រើទាំងអស់បាទខ្ញុំឃើញបើទេហ្នឹងគាត់ប្រើអាហ្នឹងដែរហើយធ្វើតេស្តបងទៅគឺមានថាមកបាទចាំថាបើយើងមិនបានរកតម្រូវទៅនេះទេតែដូចនិយាយឯងចឹងថាអាកិច្ចការអននេះវាជាកិច្ចការទស្សនៈវិទូឲ្យព្រើទៅសម្រាប់សัตว์បានមួយគេទៅយកមកពាក់ដើម្បីតំណាងថាវាកាយពួកវាសម្រាប់អាហ្នឹងវាគ្រប់គ្រងព្រៃបានណាបាទវាគ្រប់គ្រងដែនព្រៃនឹងបានពួកវាដូចស្អីវាបកកែណាយកពាក់មកណាពាក់យេមកចាំមានឯងចុចទេណាអញ្ចឹងឲ្យដៃយើងក៏មិនខ្ញុំក៏មិនធ្វើដែរតាណាអញ្ចឹងបាទអត់មានធម៌អត់មានធម៌ទេណាចាំមានតែជះទេបាទចាំតែដាក់កាក់បាទដាក់មួយតែមួយអត់ទេតែដាក់ចេញបាត់ហើយបងណាបងមិនចាំបាទមែនតែកម្មនោះមិនចាំដល់ចាបាទតែលើយកប្រាក់ដល់បងដល់កាក់សិនដល់កាក់សិនអូខេកុំឲ្យបងនៅចាំលុបចាំបងដាក់មកមួយមកឲ្យបងធ្វើដល់មកឥឡូវយើងស្ដាយឃើញថាពីមុនហើយចុចឥឡូវយើងដាក់កាក់ចូលឥឡូវអត់ចុចទេធម្មតាមិនចាំការញ៉ែចេញបាទមែនទេបាទហើយរបស់នេះជារបស់អីគេបិទគូហើយនឹងស្ទួរនេះលោតែបិញនេះអញ្ចឹងបានន័យថារបស់នេះយើងបញ្ចុះអីណាសម្រាប់មានអីមានលោហៈធាតុមានអីច្រើនដែលតកតោងសារៈរបស់នេះតម្លៃអញ្ចឹងណាអញ្ចឹងកាលណាដែលយើងបញ្ចុះនៅក្នុងនេះហើយអញ្ចឹងរឿងដែលអស្ចារ្យមួយទៀតដែលខ្ញុំថាចង់បាត់ហើយបងហ្នឹងណាបាទនេះឥឡូវដូចរបស់ចិនហ្នឹងណាតែរបស់ចិនហ្នឹងឥឡូវខ្ញុំនិយាយព្រះមួយបើសិនជាយើងជាគ្រូខ្មែរម្នាក់នេះរបស់ចែកក្នុងមួយរបស់ខ្លួនមួយបណ្ដាណាអញ្ចឹងបងបងដកដាក់កាក់នេះមកសិនអញ្ចឹងនៅពេលដែលខ្ញុំដាក់បងបងដកជួយកាន់នេះមកបាទអញ្ចឹងខ្ញុំដាក់អញ្ចឹងបងដាក់មកបាទដាក់មកបាទអត់អីទេអញ្ចឹងគេដៃខ្ញុំអត់ប្រែខ្លួនទេបាទអញ្ចឹងបងជួយដាក់កាក់មកមួយមកបាទដាក់មកអញ្ចឹងមិនមានអីខ្ញុំគឺខ្លួនគឺអីទេទី1ទី2ទៀតដែលខ្ញុំបានដាស់នោះឬដែលខ្ញុំសូមដាស់នោះណាបាទសូមដាស់ឲ្យបានហើយខ្ញុំដាស់របស់នេះក៏បានដែរក៏មិនដែរបើបងមានរបស់នេះហើយខ្ញុំចាំបាច់មកដាស់ទៀតចាំបានតែយើងមានដាក់នេះជាប់ខ្លួនមានន័យថាខ្មែរយើងណាបាទខ្ញុំនិយាយរឿងមួយខ្មែរយើងបានរកឃើញនៅគេហៅថាស្អីគេហៅឲ្យឆាតវ៉ៃដែរវ៉ៃដែរឆាតវ៉ៃដែរឆាតណាស់ why ឡើងឆាតាំងពីរាប់ពាន់ឆ្នាំមកណាស់បងយល់បងនេះដាក់ដាក់ដាក់យើងដាក់ពងឆាតអញ្ចឹងបាទបើចង់បានគុំទៅដាក់ច្រើនឬក៏បងដាក់ចិត្តបានដាក់បានគុំ3នេះស្មើនឹង3
ចឹងចឹងដាក់ចឹងនេះវាពុំតែមានឆាញ់តែពុំបញ្ជូនកម្មធម៌ចូលបាទតែជះចូលហ្នឹងប៉ណ្ណាយាយលះបានហីកាក់ដែរលោកគ្រូខ្ញុំមកមកជួបជួបចាំតិចជាមួយខ្ញុំពិសោធន៍ទេបាទតំបងតែខ្ញុំអត់ជឿទេណាបាទជឿណាកាក់ដល់បាក់បងចាំបងទុកនោះប្រើទៅតែអត់អីទេបងទុកនោះបងនៅរីស្គាល់ខ្លួនខ្ញុំចឹងបាទដល់ឯងបងទុកតែទុកមួយទៀតអត់អីទេចាំឲ្យមិនដែរបាទដល់ឯងបងទុកមួយទៀតចឹងមើលមើលណាអូខេបងចាំទៅពេលមើលមកខ្ញុំទៅដែរណាបានថាកម្លាំងអរម្លាំងទៀតបងណាខ្ញុំដាក់ព្រះចូលអូចាំបានតែយើងបាច់សោតគៀនមិនទេអត់ចាំបាច់របស់នឹងចិត្តគឺវាបញ្ជូនថាហ្នឹងឯងដែរកន្លែងហ្នឹងដែរកំពុងថារបស់នេះមានអត់មានអីមួយបុកវាបញ្ជូនបុកឲ្យបាទយល់ទេបងបាទយល់ទេហ្នឹងតែរបៀបថាបងដាក់ទៅមិនបាច់ជានោះហ៎បាទយល់ឡើងណាខ្ញុំនេះបានរបស់បងបងយល់ចាស់អត់អីទេដាក់យើងបាំងអីពេលដែលជួបលោកគ្រូបាទតាមបងហ្នឹងបានដូចជា4 5ថ្ងៃខ្ញុំដំបូងយកសារចុះមួយតែនេះចុករួយកោថ្ងៃបលាស់តែចឹងថ្ងៃដល់ថ្ងៃទី1យើងអត់បន្តិចទី2យើងអត់បន្តិចប៉ុន្តែមកទល់ថ្ងៃហ្នឹងដូចជាអត់អីដូចជាអីចឹងបានន័យថារបស់នេះវាស្គាល់ហើយស្គាល់បងហើយបាទយើងនឹងតែចាប់លោកគុកមួយបងចោលចាប់បងទុកប្រាំចោលអត់អីទេហើយយើងឈឺដសៃឈឺដសៃហើយនិយាយមែននេះខ្ញុំនិយាយនេះមែនលក្ខណៈប្រមោទទៅជាស្ដែងដល់មិនអស់ចិត្តឥឡូវមកដល់កន្លែងមានរឿងអស្ចារ្យច្រើនបាទហ្នឹងហើយមានរឿងអស្ចារ្យអញ្ចឹងបានដូចផ្ទះហ្នឹងអញ្ចឹងបាទអញ្ចឹងបើសិនជាខាងមុនខ្ញុំមិនសោតដែរបងបាទសោតដាក់ក្រុមដែរអញ្ចឹងបើសិនជាអ្នកដែលមានបំណងថាចង់បាច់ទេខ្ញុំដាក់ទៅប៉ុណ្ណឹងយើងមានតែកាច់នេះទៅបីកាច់មួយបាក់បើ3វាបានឥឡូវយ៉ាងឥឡូវមួយថាមួយហ្នឹងណាបាទអញ្ចឹងខ្ញុំយកមូលរបស់មួយទៀតវ៉ាសណាវ៉ាសណាអរបងបងណាក់ពួកឯងសាប់ពីខាងបាញ់ចិញ្ចំនេះបាទចាំបងសង្កាក់របស់នេះថាយើងដាក់ទៅសាប់ទៅថាអូបាយនឹងចុចឯងទើអញ្ចឹងណាអញ្ចឹងខ្ញុំដាក់នឹងសិនចាំបងដាក់ពីមុនចុចណាមុនចុចបាទឥឡូវយើងឥឡូវអានេះវាអត់មានអីទៅចុចទេបាទអញ្ចឹងឲ្យដៃយើងក៏មិនខ្ញុំក៏មិនគឺដែរបាទណាអញ្ចឹងដាក់ចូលអត់មានថាបងដាក់តាមពលទេណាចាំមានតែចេះទេបាទចាំបដាក់ការបាទបាទមួយតែមួយអត់ទេដាក់បានចេញបាត់ហើយណាហេចាំមានន័យថាកាត់ហ្នឹងវាមានថាបងគេអញ្ចឹងដៃខ្ញុំមិនកំរើកទេអញ្ចឹងតែនឹងកំពុងឆាចនេះវាយតែឆាចបាទឡើងងំជាមួយណាដាក់3ដែរបាច់3ក៏បានតែមួយក៏បានដែរបើតែគាត់ថាបើសិនជា3ទៅតែរបស់នឹងច្រើនគឺដាក់3ជ្រុងមកដាក់តែរបស់ចឹងបាននៅក្នុងពេលហ្នឹងនៅយើងអាចពិសោធន៍បានណាបងដកបានប៉ុន្តែឆាយបានគាត់ថាវាបានភាគរយ1% 2% អញ្ចឹងណាបងបងដកសិនចាំបងដាក់ណាហើយទៅមកវាថាយើងណាពីមុនថតពីមុខកន្លែងថតពីក្រោយម្ដងគេលោកគ្រូលេងដៃបាទអូតាមដៃខ្ញុំមិនមានធ្វើអីបងដកតែសំឡងទេបាទជួយបងមានផ្លុំខ្យល់ហើយអត់មានបាញ់ផ្លុំទេអត់បាញ់ប្រសិទ្ធភាពទេ
គេឃើញគេចូលរួមកម្មិតខ្លះហ្នឹងគេថាមកពីឥឡូវចាប់យកពីក្រោយមកបាទឥឡូវមើលឲ្យច្បាស់ហើយសុំទៀតបាទឥឡូវសុំមួយទៀតក៏បានដែរដាក់ពីរហ្នឹងក៏បានមកមួយណាក៏បានមួយណាបានឥឡូវមើលដៃថាដៃមើលដល់ដៃមានដៃទៅឲ្យច្បាស់ជប់បងជប់យកគុំគុំតដាក់ចំពីមុខដាក់ចំពីមុខវាចាប់ព្រៃខាងតាបាទហើយចាំមើលមើលដៃអត់ទេបងហើយបងតែចំពីមុខខ្ញុំវាចឹងហ្នឹងចំពីមុខវាអីតាអត់ដល់មើលខ្ញុំដាក់សាក់មើលខ្ញុំមើលដៃមានចុចមានបង្វិលមានប្របាយអត់អត់ទេបាទដាក់ព្រះចូលគឺអំតាណាបាទចូលបងដាក់មួយទៀតមកបាទព្រះនេះថានោះសិតទៅវាលេឆានបាទព្រះហ្នឹងចេះផ្លុំហ្នឹងខាងពលិសាយតែអត់ទេតែវិញតែសារអីវាមិនមែនជាស្មូតដូចនេះព្រោះវាបិចយកអញ្ចឹងវាកម្លាំងកណ្ដាលវាធំណាតែអញ្ចឹងវាសម្រងនឹងនេះអញ្ចឹងបងអាចអធិប្បាយពន្យល់ពីអត្ថប្រយោជន៍កណ្ដាលខ្លះណាអត្ថប្រយោជន៍នៃកណ្ដាលនេះទី1បើយើងយល់ដាក់បើសិនជាផ្លងផ្លូវជំនឿគេឲ្យឈ្មោះថាមានរដ្ឋបាលមួយដាច់ជះអញ្ចឹងណាបាទបាទមានរដ្ឋបាលមួយដាច់ជះហើយបើសិនជាអ្នកដែលបានពាក់ទៅហ្នឹងមានន័យថាជួយទី1ជួយដល់ដៃជះរបស់ខ្លួនមិនឲ្យមានគេហៅថាចាញ់ច្រាគេឬក៏អីគេឬមួយក៏អំពើពន់អីមកប៉ះយីជីបានណាបាទមានន័យថាបើសិនជាអ្នកណាចង់ផងមកក្នុងបំណងក្រោយក៏មានហើយបើសិនជាយើងគិតថាយើងនៅក្នុងដើម្បីដែលយើងគួរថ្នាក់ជាយន្តការហេតុណាមួយនោះក៏តែងតែពជាចេញបបដហេតុនោះបងយកហើយជារាជរបស់ដល់អីក៏ដល់នឹងពីថាតែទៅជាចេញមុនពីព្រោះដែលសារដែលមានធម្មពលដាច់ចេះមកពីមុខណាអញ្ចឹងមិនងាយទេហ្នឹងហើយតាមទី2ទី3ហ្នឹងក៏មាននៅរឿងការដែលយើងជឿអ្នកខ្លះក៏រឿងស្រុកសង្គ្រាមហ្នឹងក៏កើតឡើងដោយលោកដៅថាស្រុកសង្គ្រាមហ្នឹងក្របតែផ្លោមិនចូលហ្នឹងក៏សឹកតែរឿងរបស់ហ្នឹងដែរបាទអញ្ចឹងអ្វីទាំងអស់នេះក៏ខ្ញុំជំរាបនឹងក៏មានតែជំរាបឲ្យតាមយុទ្ធសាស្ត្រមួយបាញ់សាមួយយើងមិនគួរប្រមាថទេបាទជាការនឹងហើយបើសិនជាយើងនិយាយអំពីក្នុងនៃមួយទៀតអំពីការព្យាបាលនៅក្នុងនៃបញ្ញវន្តជីវវិទ្យាសាស្ត្រនោះគឺមានន័យថាយើងអាចព្យាបាលបានច្រើនយ៉ាងប៉ុន្តែយកពាក់ជាប់ខ្លួនក៏ធ្វើឲ្យយើងថាអ្វីពីមុនដែលយើងធ្លាប់ឈឺមួយខែកុសចោល3ដង10ដងអីហ្នឹងគឺវាមិនមានទេមិនមានទេបាទតែចាំតែម្ដង2ដងតែប៉ុណ្ណឹងឬក៏អត់សោះក៏មានដែរបាទហើយដល់ពេលមួយទៀតនោះក៏មានតាក់ធំជាមួយថាការដែលយើងគេហៅថាជំនួយនៅធម្មពលកម្លាំងយើងក៏ឧទាហរណ៍ថាអ្នកដែលឈឺអញ្ចឹងអ្នកដែលដេកមិនលក់អីហ្នឹងប្រើជាដេកលក់អ្នកដែលញ៉ាំបានបាទជាញ៉ាំបានអ្នកដែលរវល់រវីនឹងបាទជាមិនធ្វើឲ្យមានការរវល់រវីនេះបាទយ៉ាងណាប៉ុន្តែខាងវាកាក់សុខកម្មអីហ្នឹងមួយហ្នឹងឯងទៅបងមួយទៀតតាក់ទងនឹងវិសុខកម្មហ្នឹងជាធម្មតាយើងអាចពិសោធន៍នឹងម៉ាស៊ីនអីចឹងបានណាបើសិនជាយើងពិសោធន៍ជាមួយគ្នាយើងហ្នឹងគឺថាបើនិយាយចឹងបណ្ដៃបបទេកាលណារបស់នេះចាត់ទុកថាជារបស់ស្តង់ដារអីមួយគឺតែងតែយកវិញដោយបាទខាងណែសិនបាទអញ្ចឹងកាលណាដែលយើងមកវិញដល់ប្រសិនហ្នឹងមានន័យថាកាលណាដែលយើងកាត់វិសុខកម្មអ្នកដែលបានធ្វើការច្រើននៅក្នុង office ដើរការយ៉ាងណាឯកណោឬក៏ទីកន្លែងណាដែលរួចសម្បូរទៅដល់គ្រឹះនៃវិជ្ជាច្រើនអញ្ចឹងពេលដែលយើងគេងនៅក្នុងបន្ទប់យើងក៏ដោយ
ចឹងវាតែងតែរំខានទៅដល់អ៊ុយពពុះនេះចឹងវាសិនតែរំខានណាគឺស្គាល់យើងគេបាទគេមិនលក់មិនស្កត់ស្កល់ដោយសារតែវិជ្ជាសកម្មនេះវាមានកម្លាំងខ្សែទីខ្លាំងទី2ដូចជាចរន្តអគ្គិសនីរបស់យើងនឹងរូបទៅពួកនេះសុទ្ធតែជាអគ្គិសនីដល់ចឹងកាលណាដែលយើងប្រើទៅវិជ្ជាសកម្មផ្សេងផ្សេងនោះវាត្រូវដាច់មកចូលស្រុកហើយដែលយើងខ្ញុំបានពិសោធន៍ជួបបងឃើញណាមានន័យថាវាប្រាក់ក្នុងកម្រិតសឹងតែថា100នឹងថា99ចាស់សល់តែ 1% ចាស់បាទនឹងតែជារឿងមួយដែលអស្ចារ្យសម្រាប់ហិងគុកខ្មែរយើងដែលយើងបានតតំណអំពីលោកកៅបាទបាទចាំមិនន័យថាបងចេះរូបមន្តទាំងអស់ពីលោកកៅសាបាទពីលោកកៅសានេះកាក់ដែលខ្ញុំទទួលពីបងដំបងខ្ញុំដំបងខ្ញុំអត់ចាប់អារម្មណ៍ខ្ញុំគិតថាវាកាក់ធម្មតាវាជាស្មោះត្រង់ណាបាទបាទប៉ុន្តែនៅពេលដែលបងប្រាប់ខ្ញុំថាបើមានកតាហើយយើងដាក់កតាហើយធ្វើមិនចឹងទេយើងដាក់ឲ្យចំកន្លែងតែបាទខ្ញុំព្យាយាមហើយបើយើងសម្រាប់ទៅយកឲ្យយកកាក់នោះដាក់នៅលើណាទៅណាបាទជាក់ស្ដែងមុនពេលដែលជួបបងខ្ញុំមកសាម៉ាសាទៅឡើងម៉ាសាជួបកាណាបាទចុចមកខ្ញុំឈឺកកហើយស្នាថ្ងៃទី1ដែលខ្ញុំដាក់ជាប់តាមមុនវាយើងដូចយើងដឹងថាវាមកអីយើងមិនទៅឈឺប៉ុន្តែឈឺយើងដូចស្គីអូបាទបាទដល់តែវាស្រួលខ្លួនដល់ថ្ងៃទី2ចាប់ដើមស្រួលថ្ងៃទី3ថ្ងៃទី4មកជា5ថ្ងៃមកទល់ថ្ងៃនេះបាទ5ថ្ងៃហើយខ្ញុំមកសារលោះកអញ្ចឹងមុនដល់លើអត់ហិចដេកលក់ស្កប់ស្រួលខ្លួនមែនតើវាសពល្អនេះតែហើយខ្ញុំមិនដឹងថាមិនគួរជឿថាខ្មែរមានរបស់អស្ចារ្យដល់យ៉ាងណាបាទនឹងរឿងមួយទៀតលោកអើនោះជាអត្តបានរបស់លោកអើហើយតែលោកមានវិជ្ជាពេលនោះលោកតែចាំឆ្នាំហើយលោកប្រាំងរបស់នោះទៅមានថាវាជួយធម្មពលនោះបានវិជ្ជាមកវិញមានន័យថាចេះមានន័យថាបេះដូងរបស់យើងកាលណាបេះដូងរបស់យើងកាលណាលោកដកទៅខ្ពស់ខ្សោយចំណាប់បងតែថាតស្ទេបុលស្មើហើយចរន្តបេះដូងរបស់យើងគ្រប់ស្មើមនុស្សយើងតែកាលណាស្មើគឺមានន័យថាយើងអត់មានជំងឺទេហើយក៏រួមបានយូរដែរបាទបាទហ្នឹងវាជាធម៌ពលមួយដែលវាជួយដែលពិភពលោកបច្ចុប្បន្នហ្នឹងក៏កំពុងតែធ្វើការបណ្ដាញវិជ័យរោដូចគ្នាបាទរោនេះប្រទេសរបស់អីនេះមកពីប្រទេសចិនផងណាមិនមែនជាការបង្ហាញផ្អាប់របស់គេទេបាទគេក៏រកឃើញដូចតែយើងដែរក៏ប៉ុន្តែធម្មពលបងនេះកាលណាវាបញ្ចូលលើមកតែឥឡូវនេះជា power bank មួយខ្ញុំទៅទីខ្ញុំយកមកពាក់ដាក់នឹងខ្លួនខ្លាំងដាក់ចេះខ្លាំងដាក់អីចឹងណាក៏ប៉ុន្តែនៅពេលនេះគឺវាបានបញ្ចូលមែនធម្មពលនេះគឺវាបានបញ្ចូលក្នុងខ្លួនយើងក៏ប៉ុន្តែរបស់នឹងបាត់អស់ហើយប៉ុន្តែពេលដែលអស់នឹងយើងមិនដឹងទៅឆាយចឹងណាទេអញ្ចឹងរបស់របស់យើងនេះវាមានលក្ខណៈពិសេសមួយទៀតផងមានតែលោកអើវាបញ្ចូលនៅពេលហ្នឹងនៅសារអីក្នុងពូវិជាសាស្ត្រគេឲ្យឈ្មោះថាជាសូឡាអានេជីមានន័យថាកាន់តែពាក់កាន់តែមានធម៌ពូមានន័យថាឆាយហូតអញ្ចឹងគ្មានថ្ងៃអស់ទេបាទនេះដែលយើងជាជារឿងមួយដែលយើងគិតថាពាក់ទៅគឺអត់មានថ្ងៃអស់ទេបាទវាខុសពីអត់មានកំណត់បរិច្ឆេទបាទមានបរិច្ឆេទតដល់ចៅយើងទីនោះនេះក៏បានដែរពីអស្ចារ្យចំថារបស់នេះគឺស្រោបដោយមានសម្រិទ្ធនិងខិននៅក្នុងវត្ថុធាតុមួយចំនួនទៀតណាបាទបាទនេះបងនេះឯងណាមុននោះដូចជាប្រាក់ខ្ញុំភាសាខ្ញុំអត់ចាំបាទអានេះបោះជំជាតិដែលបោះពួកបរទេសពួករុស្ស៊ីហ្នឹងគេបានធ្វើអំពីធម្មពលហើយក្នុងនេះគឺគេស្រាវជ្រាវចាំគេស្រាវជ្រាវដែរបាទនេះសិតតែក្នុងក្រុមហ្នឹងឯងអញ្ចឹងគេកាលណាគេស្រាវជ្រាវមកគេចង់បានពេលដែលកាលណាយើងពាក់
ខ្ញុំតែតែពីមុនមកគាត់យកមកឲ្យខ្ញុំពាក់ខ្ញុំក៏ទទួលពាក់ដែរដោយសារតែយើងក្នុងវិជ្ជាសាស្ត្រជាដែរអញ្ចឹងវានឹងយើងពាក់អញ្ចឹងគេនឹងសាយកំផាយសាយមកប៉ុន្តែបាក់ឈឺតិចដែរគឺតែយើងអត់ឈឺទេແມ່ນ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 ແម្ចាស់បញ្ជាក់ដែរដូចបងបានឃើញមកអញ្ចឹងណាបងបានខ្ញុំថាជាវាយដែរដោយភាសាយើងអញ្ចឹងជាវាយដែរឆាក់ហ្នឹងគាត់តែដាក់ប៉ុណ្ណឹងមិនបាច់ទៅសិតទីចូលឡើយហើយក៏មិនអស់ពីក្រុមហ្នឹងដែរបាទអានឹងលើភ្លើងទៀនជាងទៅហើយបាទបាទនេះវារឿងអស់ចាស់មែនទេខ្ញុំឃើញឃ្លីបមួយដែលបងបង្ហាញក្នុងពាក្យព័ន្ធខាងអាស្រាជាបងទេបាទមុនបងទៅជួបគាត់ហ្នឹងឃើញនិយាយធ្វើតេស្តពីធម៌ពលហើយអំតែនេះតែមិនមាននៅខ្មែរយើងទេបាទនៅពិភពលោកគេប្រើទាំងអស់បាទខ្ញុំឃើញបងទេហ្នឹងគាត់ប្រើអាហ្នឹងដែរហើយធ្វើតេស្តបងទៅគឺមានធម៌បាទបាទហើយក្រោយមកបើនិយាយបងថាខាងជើងហ្នឹងគេកោតសរសើរខ្មែរយើងមិនការរកឃើញរបស់នេះបាទបាទក្នុងការដែលគេឲ្យតម្លៃទៅលើរបស់ហ្នឹងគេនិយាយថាមិនខ្លាំងណាតាតាំងអូជីមណូទិញលោកយីកាឥឈូស្គ្រីបានេះអានេះយើងយើងឈូមងូកទូកាប៉ាទីកាម៉ានេះយើងចាប់ផ្សោតរបស់ទូកកាក់ទៅដល់នេះបប្រូអីនេះជាស៊ីអនឌីឡាវីដេអូលេជាប៉ាសម៉ាឌ្រីដូអ៊ីប៉ូស្លៀទូកនេះស្ម៉ាឌ្រីវិដូនេះជាស៊ីអត់មកគាត់ក្រំគីស្វីវិញណាវាបងវាតែអត់ជឿអីគេតែណែជឿយកសែឡតទេបងវាទៅអាវិញស្អាតទៀតមិនយើងមកយូរណាស់គេទៅវិញស្អាតទៀតតែស្អាតទេអឺស្អាតណាស់គេគាត់ណែជកំហ្នឹងមកលយណាស្អាតជកំដែរបាទว่าไอ้ตะอีบรูซ่าบอกจําบอกแลกได้กว่าตัดนะนะสิครับไม่ไปជិះមកហូតយកមកទីណាស៊ីមីពូលីដាអត់ថយអស់ស៊ីមីតែម៉ាស3.5 метра у него да три метра кава а бай май а для очень сильного мужчины это блан клан пиметр Пиметр спортсмен. Пиметр спортсмен. Пиметр лендела. Пиметр клан дьявол. Пиметр клан дьявол. Very energetic.
normal for women, normal for okay. Normal. My metro color. My metro is fly, my metro color. Man, good condition, female. Pai metra kala too much. Pas nade, pagluwe. Kung nakatambo sa nabang na. Pagkakosan. Очень сильно. У этого сильнее, чем у этого. Тот сильнее. Да. Ну, хамбе. Ну, хамбе. Хамбе. Под кубичкой есть. Когда я могу сказать, он молитва, после молитвы ты еще раз попробуй. Ага. ចាំនេះនេះចា៎មនុស្សធម្មពលមនុស្សច្រើនចេះប្រើវាបាទ
តែយើងសឹកមកយើងនិយាយអូអឺផងនេះនេះ видишь и левая рука пошла левая рука пошла это говорит о том что вот два канала открыта канала стал сильнее чем протон джабаре а Он набирает обороты, видишь? Тогда не бьет не ран ангел, а тека он не бьет тека тесна и ту, ай пролетал. Пока айюэл пи мчиса. Да. Да, но вот тла. Да, и это чуи опен, ба, ба опен, тир. ទីមួយគាត់បានបញ្ជាក់មកជាមួយខ្ញុំគាត់ថាគាត់បានស្ដាប់ជ្រាវលើប្រភពធម្មពលនេះជាង40 50ឆ្នាំហើយក៏ប៉ុន្តែពិភពលោកទាំងអស់គ្នាហ្នឹងក៏ស្ដាប់វាដូចគ្នាគាត់ដែរមានន័យថារួមមកដល់ឃើញដល់ចំណុចមួយមានន័យថាយកមកពាក់មានធម្មពលដូចគ្នាអញ្ចឹងក៏ប៉ុន្តែអ្វីដែលវាចម្លែកត្រង់ថាវាមានដលេមានន័យថាបញ្ចូលធម្មពលទាំងអស់មកក្នុងខ្លួនរបស់អស់របស់នេះក៏បានបោះចោលអញ្ចឹងចាំបានតែការរកឃើញមកគេនៅមានកម្រិតនៅមានកម្រិតអញ្ចឹងបានគាត់ពួកគាត់នឹងគាត់ស្ការយសាយើងដល់ថារបស់នេះមានន័យថាមានន័យថាមកពេលដែលគាត់បានរកឃើញនឹងគាត់ឃើញភាពអស្ចារ្យរបស់យើងមួយគឺមានន័យថាហាក់វាដូចជាមិនមានភាពប្រែប្រួលណាមួយឲ្យខ្សោយហើយក៏មិនអស់ធម្មពលដែរអញ្ចឹងហើយបានគាត់ថាពិភពលោករបស់បងពិភពអ្នកដែលគាត់ថាអ្នកប្រាជ្ញទាំងអស់គ្នាទាំងចិនក៏ដោយអាឡម៉ង់ដោយជិះមេឌីក៏ដោយទាំងស្អីស្អីក្នុងពិភពលោកនោះមានស្រាវជ្រាវដើម្បីយល់ថាបុគ្គលទាំងអស់គ្នាក៏ប៉ុន្តែលទ្ធផលគឺស្មើគ្នាទាំងអស់បាទគឺមានន័យថាមានដលេតែយើងអត់និយាយទេយើងមិនកំណត់ទេបាទមានន័យថាកណ្ដាលកណ្ដាលខ្លាំងខ្ញុំស្រឡាញ់ពេញចិត្តហ្នឹងចាំបងខ្ញុំពាក់មករយៈទៀតឬធូរបានច្រើនពាក់ទៅបងហ្នឹងហើយហើយទីមួយទៀតខ្ញុំបើចង់បញ្ជាក់ដែរនៅក្នុងពេលដែលយើងពាក់ហ្នឹងមិនត្រឹមតែសុខភាពទេណាបងបាទព្រោះតែយើងជួយនៅក្នុងផ្នែកខាងខ្លួនទៀតឲ្យបងជួបជាមួយនឹងអ្នកទៅដល់អ្នកធំដល់ឬក៏បងប្រកបសន្តិការបងបងហ្នឹងគឺមានន័យថាទីមួយបងមានកម្លាំងកម្លាំងបញ្ញាខ្លាំងណាស់ហើយបើចាញ់ទីទេបើចាញ់ច្រើនបើចាញ់តែទីទេមានន័យថាអ្នកដែលមកក្បែរបងហ្នឹងមានន័យថាបងមានខាងខ្លួនមួយឆ្នាំក៏ទៀតដែរក៏ប៉ុន្តែបើសិនជាឧទាហរណ៍ថាបុគ្គលម្នាក់នោះគាត់មានរបស់នឹងដែរពីរនាក់មកជួបគ្នាវាកោះនេះរហ័សចាប់គ្នាណាយើងខ្លាចទៅជាមិត្តអត់មិនមានភាពអីនិយាយទៅកុំគ្នាឆ្លើយឆ្លងនឹងក៏ជួបគ្នាតទៅទៀតអញ្ចឹងបានខ្មែរយើងនៅក្នុងសម័យមហានគរដែលខ្ញុំបានជម្រាបឡងអញ្ចឹងណាគេឲ្យពាក់របស់ជាសម្ដីពួកខ្មែរយើងមានតំណែងរបស់មួយគឺសម្ដីតែម្ដងពេលដែលយើងពាក់នៅសម្ដីនោះណាខ្មែរជាកូនខ្មែរតែចេះជួយគ្នាស្រឡាញ់គ្នាណាជួយយកអាសាគ្នាណាហើយយើងឈានជាប់ជាខ្មែរទៅដល់ណាក៏នៅតែស្រឡាញ់គ្នាដែរដោយសារអីរបស់នេះវាមានដែនមួយវាបញ្ជាក់ថាជាបងប្អូនគ្នាមនុស្សជាលោកជាបងប្អូនគ្នាណាអញ្ចឹងមិនមែនណាអ្នកខ្លះយើងដូចឧទាហរណ៍ថាដូចបងអញ្ចឹងតែខ្ញុំនឹងអីក៏ដូចគ្នាដែរ
មានពេលខ្លះគាត់នៅអង្គុយនិយាយជាមួយមនុស្សដទៃគាត់នៅអង្គុយប៉ុកនឹងគឺមានអារម្មណ៍ហាត់មិនល្អចង់សដៅចេញមិនចង់ជួមកប៉ុន្តែពេលខ្លះអង្គុយតិចចង់និយាយក៏បានជួគឺនឹងហើយមានន័យថាអ្វីដែលយើងកំណត់ថាចង់ខ្លាំងជីវិតគឺបែបនេះហើយមានន័យថាទៅចូលហើយអាមានៅក្នុងគ្រួសារបងប្អូនមានន័យថាបើសិនជាយើងប្រើទាំងអស់នេះមានន័យថា free កង់នឹងអាមានថារលោសញ្ញាមួយចង្វាក់បេះដូងយើង65ឬក៏75ដងក្នុងមួយនាទីហ្នឹងបេះដូងណាចិត្តកណារូបស្មារតីទាំងអស់មនុស្សមានន័យថាឈ្លោះនេះស្រឡាញ់នេះអញ្ចឹងបេះដូងជាខ្ញុំបានបញ្ជាក់ជូនបងថាគ្រួសារបងមិនគាត់លេងបារម្ភពីបងមានន័យថាគាត់ដូចនឹងបាយគាត់ដឹងថាបងមិនមានបញ្ហាផ្សេងឡើយតែប៉ុណ្ណាតែពីច្រើនហើយគេអត់សេពាក្យសម្រាប់ពាក្យមានហើយណាមានពាក្យខ្នាយខ្នាយពាក្យភ្លុកអីហ្នឹងបាទខ្នាយខ្ញុំចង់បញ្ជាក់ជូនតែនឹងខ្នាយហ្នឹងតាមពិតទៅឬខ្នាយឬចំណុចខ្នាយមែនទេសម្រាប់បងប្អូនប្រជាជនខ្មែរបាទហើយខ្ញុំក៏មាននេះមួយរូបដែរចំណុចខ្ញុំនឹងបញ្ជូនដល់អ្នកដែរបងភាសានៅក្នុងសម័យខាងរបស់យើងហ្នឹងខ្ញុំបានស្ដាប់ជាដែរក៏ប៉ុន្តែខ្ញុំមានកន្លែងបញ្ជាក់ឡើងណាថាខ្មែរយើងហ្នឹងគឺមានថារឿងពាក់ខ្មែរពាក់ចែកតិចនេះបាទបាទនេះគឺតលបងចែកខ្មែរហើយចែកខ្មែរទាំងអស់សុទ្ធទាំងសុទ្ធបាទសុទ្ធរបស់សុទ្ធរបស់គេបាទនេះទាំងសុទ្ធប៉ុន្តែខេត្តអីបានខ្មែរយើងមិនសូវប្រើនិយមប្រើក្នុងសម័យខាងនគរហ្នឹងវាគ្មានសិលាចារឹកណាមួយបានបញ្ជាក់ថាខ្មែរយើងប្រើរបស់នេះទេហើយខ្មែរយើងប្រើតែរបស់តែជាសម្បត្តិណាជាមាសហើយក៏ក្នុងភ្នំបុរាណរបស់ខ្មែរយើងហ្នឹងក៏បណ្ដាកាយទៅឃើញមានចែកដែរមានតែយើងបានឃើញថាមានសម្បត្តិមានកੰងមានលោហៈធាតុផ្សេងៗមានអីចឹងណាមានមាសមានដីជាដើមចឹងទៅត្បូងអីចឹងទៅក៏ប៉ុន្តែរបស់នេះខ្មែរយើងមិនបានប្រើទេព្រោះអីភាសាអីរបស់នេះមានធម្មធាតុមួយជាការប្រឆាំងជាមួយនឹងមនុស្សជាតិអញ្ចឹងបាទនេះប្រឆាំងខ្លាំងណាស់អញ្ចឹងឥឡូវខ្ញុំនឹងពិសោធន៍ជូនបងប្អូនលើកលែងតែកនេះទេទៅឈ្នះរបស់នេះបានអញ្ចឹងបានពេលខ្លះរបស់នេះមួយចំនួនហ្នឹងអាចជាចង់គេក៏មានមិនដឹងតែប្រទេសណាយុទេណានេះគេក៏ដឹងថាខ្មែរយើងយកសម្បូរទៅដល់របស់នេះជារបស់មានតម្លៃទីតែនយោរបស់ចិនទៀតបដូរខ្មែរហើយយើងមកយកនោះដែលអត់យល់ពីរបស់ហ្នឹងក៏យករបស់ហ្នឹងទៅដូរឲ្យគេដូរយកនេះមកវិញណាអញ្ចឹងខ្ញុំមានវិសោធន៍ឲ្យឃើញថានេះខ្ញុំបាននិយាយអំពីកាក់របស់យើងទៀតណាព្រោះកាក់របស់យើងមានធម្មពលខ្ពស់ហើយអញ្ចឹងចូលបន្តែរបស់នេះមួយទៀតរបស់មួយនេះព្រះមនីបើតែយើងបានដាក់នៅក្នុងនោះយើងសិតថាបើយើងឆាយមកបានថានេះបងមកចូលសំដាក់ដល់វិញបើសុំមើលដៃមើលដៃខ្ញុំមើលដៃបងដាក់អូខេអញ្ចឹងមានន័យថាយើងឆាយនោះបានហើយអញ្ចឹងការប្រើប្រាស់នោះមិនបានជាយូរវាយបើស្អីយើងឆាយរបស់ហ្នឹងណាតាមបងមកជិះមកដាក់ចាំមានន័យថាបាទព្រះនោះក៏អត់បានយូរដែរដូចកាក់ដែរມັນបានយូរវាយទេប៉ុន្តែបើសិនជាប៉ះនៅរបស់អីមួយអញ្ចឹងបានមានពេលខ្លះនេះស្មើនឹងខ្ញុំប្រសិទ្ធីដែរអញ្ចឹងណាបាទពេលដែលខ្ញុំប្រសិទ្ធីដែរប៉ុន្តែនៅពេលដែលរបស់នេះមិនមែនខ្លាំងបកាយទេ
របស់នេះមានន័យថាវាមានធម្មជាតិមួយផ្ទុយមានន័យថារបស់នេះគេហៅថានិយាយបំបានទៅចាស់បើយើងឃើញទៅថានេះជារបស់ខ្មោចរបស់ខ្មោចអញ្ចឹងណាបាទខ្មោចហើយពេលដែលយើងប្រសិទ្ធីរបស់នេះសុទ្ធតែជាទេវតាអញ្ចឹងមានន័យថាអញ្ចឹងខ្មោចនិងទេវតាបណ្ដាលនៅមួយគ្នាបើមនុស្សនៅមួយមនុស្សបានមនុស្សនៅមួយទេវតាបានតែមនុស្សនៅមួយខ្មោចក៏អាចបានមនុស្សខ្មោចនៅមួយទេវតាក៏អាចបានអញ្ចឹងមានន័យអញ្ចឹងនៅពេលដែលយើងដាក់របស់នឹងទៅមិនមែនព្រះនឹងខ្លាចទេមិនមែនព្រះអត់ទេគឺគេមិននៅជាមួយនឹងខ្មោចទេហើយយើងរាល់ថ្ងៃនេះយើងនាំនេះតែខ្មោចថាជារបស់បកែច្បាស់ណាអឺឡើងបាក់ចាំអញ្ចឹងណានេះសារបស់ខ្មោចយ៉ាងណាថាខ្មោចយ៉ាងណាមកគាត់ទៅដល់ខ្មោចទេចាំបងបងបងតាមវិញណាមិនដឹងបើយើងមើលយើងមានថាអពលណាណាឥឡូវខ្ញុំដាក់ចេះបងដាក់មកដាក់ក្នុងបាទឃើញបងមើលចុងដែរគឺនេះគឺមិនអត់មានចេះគឺនឹងគឺចាប់ផ្ដើមមានន័យថាថាអពលនឹងកំពុងរុញចង់ចេញតិចចង់ចូលតិចណាតែមានន័យថាផ្នែកនឹងមិនខ្លាំងទេតែស្អីយ៉ាងបើយើងដកផ្នែកចេញអាចនេះត្រូវបងដកចេញហើយយើងមើលដកចេញបាទអញ្ចឹងណាអញ្ចឹងមិនមែនបកាយទេខ្មោចអញ្ចឹងខ្ញុំថាអីហ្នឹងសូមបីតារបស់នេះខ្ញុំចង់បញ្ជាក់នេះជាដុល្លារខ្មោចនេះអរុយសាយទៅបងនេះគេដាក់អរុយសាយណាអញ្ចឹងមិនបាច់ទៅដល់ខ្នាយទេឲ្យតែខ្មោចអត់មានដល់ខ្មោចបងដាក់ដាក់ជាមួយបាទឲ្យតែខ្មោចពីគេមានពាក្យថាគេបណ្ដៅជាមួយអត់មានចិត្តទេបាទបងបងដល់ខ្មោចចេញមកមានចិត្តដល់អត់មានចិត្តទេណានេះយកខ្ញុំចង់បញ្ជាក់ថាតើគូខ្មែរយើងនេះប្រាស់របស់នៅអស់ហត់ក៏បណ្ដៃដាក់ចោលមានប្រមាណមកដាក់ក៏បានដែរបងឥឡូវបងមកបងទុកសិនណាណាឥឡូវទៅដាក់ខ្មោចទុកវាប្រមាណដែរដាក់ខ្មោចអត់នេះខ្មោចអាចដាក់ខ្មោចដែរតែអត់មានចាញ់ទេណាបាទតែគេបងមិនដាក់តែចូលបាទដាក់មកទុកមិនជាប់ទេមានចាញ់ហ្នឹងអញ្ចឹងបាទខ្មែរយើងហ្នឹងយករបស់នេះជារបស់មួយជាបងប្អូនចា៎ចំណាំថាបុរាណរាជយើងគឺគាត់និយមទៅលើសម្រាប់ជំនាញបាទតែសម័យឥឡូវគេចង់ទិញចាយប៉ុណ្ណាបាទចាយនេះយើងនិយាយទៅខ្ញុំចង់បញ្ជាក់ជូនបងដែរចាយនេះបើសិនជាយើងមិនមើលទេនៅក្នុងតាមជាភាសាទេភាសាបាយយកភាសាអីក៏ដោយក៏យើងមិនបានឃើញអំពីកងតបខ្មែរយើងណាម្នាក់ឬក៏ខ្មែរណាម្នាក់មានពាក់ណាណាផ្នែកហ្នឹងតំដែរយើងអាចមើលឃើញវិញបាននៅក្នុងពួកកុលសម្ព័ន្ធបាទបាទពួកកុលសម្ព័ន្ធពួកអីហ្នឹងចាំមកខ្ញុំឲ្យរូបទៅបងកុលសម្ព័ន្ធណាពួកពាក់ពាក់ហ្នឹងមិនបាច់បានគេចង់បញ្ជាក់តាមពាក់ហ្នឹងពួកនឹងវាចូលចិត្តពាក់ដោយសារអីដោយសារថាពេលណាដែលវា
កាលណាវានោះនៅក្នុងព្រៃគឺពួកហ្នឹងអត់មានចំណេះដឹងអីទេអស់ក្រៅពីកាប់សម្លាប់អញ្ចឹងនៅពេលដែលវាបានគេហៅថាសម្លាប់សត្វបានមួយគេទៅយកមកពាក់ដើម្បីតំណាងថាវាតកែពួកវាសម្លាប់អាហ្នឹងវាគ្រប់គ្រងព្រៃបានណាបាទវាគ្រប់គ្រងដែនព្រៃនឹងបានពួកវាដូចស្អីវាបង្កែណាយកពាក់មកណាពាក់យេមកអញ្ចឹងវាបានបញ្ជាក់ថាអញជាអ្នកខ្លាំងបង្កែក្នុងព្រៃនេះណាអត់មានចំណេះដឹងអីទេក៏ប៉ុន្តែយើងបាននិយាយរំនាំគ្នារាល់ថ្ងៃនេះក៏យើងទៅយករបស់ហ្នឹងមកថាជារបស់ខ្លាំងពូកែតាមពិតទីខ្លាំងពូកែនោះមិនមែនខ្លាំងពូកែដូចមានអ្នកដែលមានបញ្ញាទេអ្នកដែលមានតម្រិះវិជ្ជាទេដូចជាសម័យមហានគរយើងចាំចាក់ប្រពន្ធកោគាសានចាក់ប្រពន្ធកោសញ្ញាប្រាជ្ញាអញ្ចឹងពាក់នេះវាមានអីទៅណែនាំកណ្ដាលប្រាជ្ញាមានទេដល់ពេលអញ្ចឹងយើងនឹងបាត់បង់ហើយបាទនេះរឿងមួយក៏មិនព្រៃបានខាងនេះបងបានសួរខ្ញុំចឹងនេះជាអ្វីជាការពិសោធន៍ឲ្យឃើញតែម្ដងខ្ញុំគិតថាយើងគូរនៅពេលពាក់កាន់បាទបាទឲ្យយើងពាក់ខាងបាទបាទរបស់នេះវាមិនមានអីទេចឹងមានរបស់នឹងវាកាត់ពីអីគឺកាត់ពីខ្មាស់ហូចចឹងណាប៉ុន្តែគេថាពេលខ្លះក៏វាបង្កែបាទពេលដែលបង្កែនឹងវាកម្រនឹងបង្កែមានន័យថាវាមួយបង្កែនឹងបង្កែដល់ចំថាអញ្ចឹងបង្កែដល់ថាមានពេលខ្លះវាស្ថិតនៅក្នុងតំបន់មួយដែលវាមានរបស់ហ្នឹងប៉ុន្តែវាមិនជាបង្កែទាំងអស់នោះទេគ្រាន់តែពេលដែលវាទៀតពេលខ្លះជ្រូកខ្លះវាទៅឈ្មោះទៅវាជាប់ហ៎វាជាប់នឹងគល់ឈើជាប់ចាក់ជាប់គល់ឈើហ្នឹងហើយវាក៏កាច់បាក់ទៅពេលអាគល់ឈើហ្នឹងយើងដឹងថាជួនកាលនៅក្នុងផែនដីរបស់យើងវាមានដែនផ្សេងផ្សេងគ្នាបាទអញ្ចឹងដែនមួយខ្វាយដែនមួយហ្នឹងអញ្ចឹងកណ្ដាលដឹកដាក់ចូលវាអាចដូចជាមានរបបមួយអញ្ចឹងអញ្ចឹងវាអាចបកកាយក៏ប៉ុន្តែបកកាយនោះវាមិនមានទេវាសានតែរបបកហកបកកាយនេះខ្ញុំគិតថាវាមុនវាអាចមានប៉ុន្តែគាត់ថាឥឡូវនេះវាមិនមានទេបាទយើងនិយាយតាមផ្លូវគេហៅថាអ្នកកាន់បាទស្នងអ្នកថៃរាសាដែលនិយមនៅអង្គគេថាបារមីបាទអញ្ចឹងអ្នកខ្លះគាត់ថាដោយសារតែមានបារមីមានអីខាងណាហើយគេចូលសន្តិថៃរាសានៅក្នុងរបស់ហ្នឹងហើយការពារទៅលើមនុស្សវិញចំណុចហ្នឹងមិនដែរបងមានន័យថាបើសិនជាយើងនិយាយប្រមាថថារបស់ហ្នឹងបើសិនជានៅក្នុងពួកវិញអ្នកដែលនៅជាមួយបានគឺពួកអមនុស្សបាទពួកអមនុស្សនេះគ្រូសិលមជ្ឈមណ្ឌលគេអាចបកកាយបកពីមូលហេតុបានគាត់បកកាយគាត់ចិញ្ចឹមអមនុស្សបាទអញ្ចឹងកាលណាចិញ្ចឹមអមនុស្សហ្នឹងគាត់ដាក់ចំណីឲ្យគេស៊ីទៅណាអញ្ចឹងគាត់អាចទៅដល់មកដែលគាត់ចង់នៅលើអីមួយគាត់ឲ្យអមនុស្សហ្នឹងទៅសួរទៅអមនុស្សហ្នឹងក៏សួរគាត់ទៅបាទដើម្បីវាចង់បានសំណាងក៏ប៉ុន្តែបើនិយាយអំពីខាងផ្លូវនៅសច្ចៈធម៌វិញពួកអមនុស្សនោះវាជាខ្មោចអញ្ចឹងវានៅជាមួយគេបានបាទយ៉ាងណាអញ្ចឹងអ្វីដែលវាបកកាយមិនបកកាយនោះវាមិនមែនជាការវិវរដល់អមនុស្សវាមានរិទ្ធិរបស់វាដែរអញ្ចឹងរិទ្ធិរបស់វាអាចប្រែកលាបានជាជាណាដែលយើងថាបកកាយតែតាមពិតនោះជារិទ្ធិអមនុស្សបាទអញ្ចឹងវាអាចមានតែជួយបានតែគ្រូទេចេញពីគ្រូមកចប់ហើយ
តែយើងមិនមានទេពាក្យបាទអត់មានចាំអាមនុស្សចិត្តឯងបាទអត់មានចាំអាមនុស្សផងយើងមិនតែយើងមិនមានទេអញ្ចឹងអ្នកខ្លះដែលថានៅក៏បានចាំអាមនុស្សដែរក៏អត់មានតែអញ្ចឹងរបស់ទាំងអស់នេះខ្ញុំនឹងធ្វើទីការងារនឹងស្ដារជាបន្តទៀតអំពីរឿងហ្នឹងណាបងបាទខ្ញុំនឹងទៅរកផោះតាតាមប្រសាទនេះថាតើខ្មែរយើងនឹងមានរបស់នេះពីសម័យណាមកបាទពីពួកយើងធ្វើនេះក៏ទីមួយក៏មិនចង់ឲ្យខាងអ្នកដែលមានជំនឿលើរបស់អញ្ចឹងគឺស្មានតែជាសត្រូវជាមួយនឹងអ្វីដែលយើងនិយាយថាប៉ិតតែប៉ុន្តែខ្ញុំនិយាយនេះមិនមែននៅក្នុងការនិយាយចង់បានផលប្រយោជន៍ឲ្យគេមករੂរបស់ហ្នឹងបោះអីទេប៉ុន្តែអ្វីដែលយើងគួរគិតតែមិនតែនោះគឺមានន័យថារបស់ខ្លះវាមិនមែនជាប្រយោជន៍ដល់សង្គមជាតិផងយើងផងហើយក៏វាមិនបានជាប្រយោជន៍មកដល់ក្រុមគ្រួសារយើងផងបាទអញ្ចឹងខ្ញុំឧទាហរណ៍មួយទៀតឧទាហរណ៍ថាអ្នកដែលបានពាក់ហ្នឹងបងបានមើលទៅអ្នកដែលផ្សេងផ្សេងភាគច្រើនខ្ញុំមិនថាលើកចំពោះអ្នកណាទេប៉ុន្តែខ្ញុំឃើញពួកគាត់សារព័ត៌មានកណ្ដោលអ្នកផ្សេងផ្សេងកណ្ដោលឃើញតែតែមាននៅក្នុងហ្នឹងគឺមានពាក់ខ្មែរពាក់អីចឹងណាបាទក៏ប៉ុន្តែដល់ពេលមួយរយៈក្រោយគឺគាត់ហ្នឹងអាចវិលដូចជាមានសុខភាពទ្រទ្រង់ឬក៏ធ្លាក់ខ្លួនខ្លាំងណាស់បាទដល់ពេលអញ្ចឹងត្រូវយើងគិតថាវាអាចជាបញ្ហាដែរមានន័យថារបស់នេះកាលណាដែលយើងដាក់ហ្នឹងគឺមានន័យថាវាយកសក្តានុពលរបស់យើងទៅបាទនេះបើសិនជាយើងនិយាយនៅក្នុងនៃវិទ្យាសាស្ត្រវិញរបស់នេះគឺជារបស់មួយដែលសិក្សាអនុពលរបស់យើងពីព្រោះមិនបានដាក់សិក្តានុពលពូរបស់នេះកាលណាមានពាក្យនៅក្នុងខ្ញុំរៀនអំពីវិទ្យាសាស្ត្រពីវិទ្យាសាស្ត្រវិញគឺមានន័យថាវិទ្យាសាស្ត្រខាងវិទ្យាសាស្ត្រផ្នែកពេទ្យផ្នែកហ្នឹងរបស់នេះឆ្អឹងហ្នឹងគឺវាមានធាតុដែរវាមានធាតុម៉ាញ៉េស្យូមប៉ូតាស្យូមមានអំបិលមានអីដែលកើតឡើងនៅក្នុងហ្នឹងអញ្ចឹងកាលណាដែលវាមានធាតុទឹកដីភ្លើងខ្យល់ឬក៏ជាអំបិលជារ៉ែក្នុងហ្នឹងអញ្ចឹងកាលណាតែពេលដែលយើងយកមកប៉ះក៏បើយើងដាក់ទៅដល់ខ្លួនរបស់យើងតាមខ្លួនរបស់យើងនេះកាលណានៅក្នុងអតិសនីកាលណាដែលយើងមានអំបិលពោះអញ្ចឹងបានគេបណ្ដោយយើងញ៉ាំប្រៃកាលណាញ៉ាំប្រៃបែរជាយើងតាមតែញោមអញ្ចឹងកាលណាដល់ពេលដែលយើងពាក់អានឹងចូលធម្មធាតុនៃអំបិលនេះរបស់នេះតែវាមានតែយើងមើលមិនឃើញអំពីបទសកម្មរលកយុសកម្មរបស់វាគឺវាចូលទៅក្នុងខ្លួនយើងវាធ្វើឲ្យបែរដងរបស់យើងតាមញោមនេះក្នុងនៃវិទ្យាសាស្ត្របាទកាលណាដែលវាដល់ញោមវាធ្វើឲ្យយើងបាត់បង់ធម្មពលហើយធម្មពលមិនមានន័យថាបើសិនជាយើងអ្នកណាម្នាក់ដែលយើងមកនិយាយប៉ះយើងសັບទៅឆាវទៅកាន់គេយើងមានន័យថាវារុញគូក្បាលយើងហ្នឹងឲ្យដើរគូមានន័យថាឲ្យយើងហ្នឹងខ្លាចទៅជាទោសទៀតមានន័យថាអញទៀតអញ្ចឹងដល់ពេលអញទៅជួងកាត់ទៅទៅគ្រូថ្នាក់ទៅជួងកាត់ទៅទៅក៏គេខ្លាចគាត់ទៅអញ្ចឹងមានន័យថាពីរហ្នឹងវាដើរស្របមួយគ្នាធ្វើឲ្យគាត់គិតថារបស់ហ្នឹងជារបស់គាត់ដែរបើក្នុងនៃវិទ្យាសាស្ត្រវិញមិនមានអីទៅជួងកាត់ទេបាទកណ្ដាលយើងយកបណ្ដាកន្លែងនេះនៅក្នុងកន្លែងនេះគឺអំបិលហើយនេះមានន័យសាធិអំបិលហើយចូលកាលដែលផងតន់នៅជាមួយលោកឪដែលមានរបស់ចំចំខ្នាយភ្លុកទៅជាប់តាមខ្លួនដែរកាលនោះខ្ញុំបងមានសំណួរនោះខ្ញុំក៏ចង់លើកដែរបាទកាលនោះខ្ញុំក៏មិនយល់ដឹងពីរឿងហ្នឹងដែរណាបងបាទហើយខ្ញុំតែងតែទៅរោលរបស់ហ្នឹងដែរអូមិនថានេះឯងបន្តតែពីរោរបស់ហ្នឹងទាំងអស់ហ្នឹងក៏យកទៅឲ្យលោកទៅសិទ្ធិទៅឲ្យណាមានរបស់ហ្នឹងយកមកឲ្យសិទ្ធិលោកកម្មទៅស្អីគេស
ថាឆ្នៃទៅណាគេឲ្យមកផងទៅជាវាមកតែរបស់យបចោលខ្ញុំអាចថាចាំបាទគេថាទៅបោះចោលទៅហ្មងបានបោះចោលទៅអារបស់នឹងឯងទៅមើលមើលរោងមើលស្អាតជាទៅទឹកទឹកទៅមើលវាណាគេដាក់ពេលខ្មែរយកពីដាក់ពីអ៊ីនធឺណិតទេដល់ពីស្គាល់មើលជាសម្រាប់ទៅអីគេសិតទៅរបស់គេអ្នកមានតម្លៃគេមានអីនោះឯរបស់ហ្នឹងខ្ញុំគាត់ថាគាត់ថាប៉ុណ្្នឹងគាត់ថាទៅស្អាតជាទៅហើយរបស់ហ្នឹងក៏ខ្ញុំមិនបានយកត្រឡប់មកវិញដែរភីតាយកមកដាក់ចោលចឹងដាក់ចោលថាជាពីមើលឲ្យលោកយកទៅអត់ពេលចឹងអ្នកដែលផ្សេងផ្សេងនិយាយទៅគេស្មានតែលោកនឹងប្រើរបស់មកដែរតាមគិតរបស់នោះទៅយកទៅបោះចោលដែរនេះបន្តែលោកក៏បានថាហ្នឹងហ្នឹងហើយយកទៅបោះចោលទៅក៏បានដែរបើតាមបោះថាបោះចោលក៏ដាក់នឹងចោលទៅបើសិនលោកអ្នកមានសិនលោកបាត់អាក់ពលធម្មជាតិរបស់លោកបាទនោះជារឿងមួយទៅប៉ុណ្ណាអញ្ចឹងដល់ពេលដែលយើងឃើញទៅថាលោកអើមានឬក៏អ្នកណាមានហ្នឹងខ្ញុំសូមបញ្ជាក់ថាមិនមែនទេមានពេលខ្លះខ្ញុំនឹងនិយាយដាក់ឈ្មោះខ្ញុំដាក់បងម៉ាក់យកទៀតសិនតែខ្មែរបងខ្ញុំណាបាទទៀតនេះខ្ញុំរួមចាក់ក្រដាសហ្នឹងខ្ញុំដាក់តែបងម៉ាក់ទៅសិនខ្ញុំរួមយកទៅដាក់បងម៉ាក់ទៅព្រោះសាររបស់ខ្ញុំកាត់មកជួយយើងនៅក្បែរលោកអើយើងអត់ដឹងឬជួយចិត្តទៅបានមកទៅរបស់នោះអស្ចារ្យអញ្ចឹងណាតែឥឡូវទៅបានយើងដាក់ហើយពូទៀតហ្នឹងក៏ព្រះអង្គចន្ទមនីហ្នឹងក៏លោកមានសង្ឃាដែរគឺណាបាទរឿងនេះសារៈរបស់ព្រះអាចារ្យគឺជាមានភ្លេចមួយបច្ចៈទៅបាទបាទអញ្ចឹងអ្នកដែលធំធំអ្នកដែលចេះអំពីក្បួនរបស់ខ្មែរពិតប្រាកដមានន័យថាលោកអ្នកដែលចេះដឹងពិតប្រាកដនោះតែតែមិនអត់ត្រាបាទនេះជារឿងពិតបាទគាត់តែប៉ុន្តែថាអ្វីដែលលោកចង់បញ្យលដឹងមិនដឹងថាបញ្យលឲ្យម៉េចបើពូវាក្នុងហ្នឹងវាសុទ្ធតែជារឿងមួយដែលវាពាក់ព័ន្ធនឹងខ្លួនមនុស្សផងវាពាក់ព័ន្ធនឹងវិទ្យាសាស្ត្រផងវាពាក់ព័ន្ធជាមួយនឹងអ្វីដែលយើងមើលមិនឃើញផងដល់ចឹងលោកមិនចង់បញ្យលទេប៉ុន្តែលោកគាត់តែចង់បញ្ជាក់ថាកុំពាក់វាល្អព្រោះនឹងវាសុទ្ធតែរបស់ខ្មោចរបស់ព្រីឯងមកកាន់ទេប៉ុន្តែយើងមានពេលខ្លះយើងស្ដាប់ទៅបានក៏ជេរលោកទៅណែតែយើងមិនបានយល់ពីហេតុផលប៉ុន្តែអ្វីដែលខ្ញុំចង់បញ្យលពីហេតុផលនោះគឺមានន័យថាខ្ញុំចង់ថាមុននឹងយើងជេរក៏ដោយអីយើងគួរតែគិតដោយបញ្ញាយើងជាងទៅស្រាវជ្រាវមើលថាយើងជាកូនខ្មែរម្នាក់ដែរយើងទៅមើលផ្ទះអង្គររបស់យើងមើលតើផ្ទះប្រាសាទបៃតងរបស់យើងនឹងបានឆ្លាក់រឿងនឹងអត់បាទហើយយើងស្រាវជ្រាវបន្តទៀតតើអានោះទៅយើងដឹងថាតើរបស់នោះវាពិតប្រាកដដោយអ្វីដែលព្រះអង្គចាំតែមនីលោកលើកអត់បាទនៅក្រៅការស្រាវជ្រាវបងបងទូទៅកន្លងទៅនេះគឺមិនមានពាក់ព័ន្ធមិនមានទេបាទបាទមិនមានទេអើខ្មែរយើងមានតែសម្រាប់នេះមានតែពាក់តែសម្រាប់តែមិនដឹងណាបាទខ្មែរយើងសូម្បីតែកងទ័ពមានន័យថាគេមិនអោយកងទ័ពហ្នឹងពាក់របស់ចិនអស់កងទ័ពគឺពាក់ពួកសម្រាប់កាលណាយើងពាក់តែសម្រាប់បែបនេះគឺមានន័យថាយកមកចងនៅកកធ្វើជាខ្សែវាន់ទៅកាលណានៅពេលណាដែលយើងពាក់កងទ័ពពាក់ច្រើនគាត់ថាកងទ័ពសម្រាប់ជើងកងទ័ពហ្នឹងក៏ប្រចាំមិនហ្នឹងក៏បាក់មានន័យថាព្រៃកងដែលធម្មជាតិដែលយើងទទួលហ្នឹងមានន័យថាប្រចាំមិនហ្នឹងខ្មែរអញ្ចឹងខ្មែរយើងនៅចំណុចឃើញច្រើនណាស់ពីបញ្ហានេះអញ្ចឹងមិនមែនមានន័យថាក្នុងសម័យមហានគរយើងហ្នឹងអត់មានអ្នកប្រាជ្ញទេអ្នកប្រាជ្ញច្រើនក៏ប៉ុន្តែវាបាត់បង់អស់ទៅក៏យើងមិនសល់ទុកតែរបស់ដែលជារបស់របស់គេយកមកបដូរទៅជួនកាលគេអាចនឹងថាជានយោបាយរបស់គេដែរមានន័យថាអ្នកផ្សេងផ្សេងគេថារបស់នេះគឺឲ្យខ្មែរយើងខ្លាំងគេក៏រកវិធីសាស្ត្រជឿមិនឲ្យបោះអស់ហ្នឹងទៅចូលរបស់នេះទៅដាក់អ
ន់ហើបាទតខ្លាជារឿងមួយប្រច្រាស់ទីទៅចឹងទៅមើលវាក្រោយខ្ញុំនឹងជើងបងចូលក្នុងកម្មវិធីមសាភិអំពីលំអិតបាទបងបាទបាទជាគួររត់ហើយបានជួបតែគួររឿងនេះនៅអត់តច្បាស់បាទតែពេលខ្ញុំឯងមុនទិញខ្សែកបងទិញខ្នាយទៀតដែរតែឡើងបានយល់ខ្លះបាទបាទដល់ចឹងបើចឹងបើមានរបស់ហ្នឹងមិនចាំបាច់មកមកប្រសិទ្ធីទេបាទតែបងឃើញផ្លែយើងបានរកឃើញការវាយលក្ខណៈតាំងពីរាប់ពាន់ឆ្នាំមកដែរអញ្ចឹងបើថាយើងមកដល់ទៀតឥឡូវនេះបងដាក់ទូរស័ព្ទបងយកទូរស័ព្ទបងមកដាក់បាទទូរស័ព្ទបងណាបានជួយចាំបងដល់សិនបងបងសិនបងទៅវាចាប់ព្រៃកង់ពីមុខណាបើនឹងអត់មានគិតចម្ងាយ300ម៉ែត្រ300ម៉ែត្របងដាក់ហ៎ជួបក្នុងម៉ានឯងមិនជួបជួបក្នុងនេះគឺមានសញ្ញាថាបើសិនយើងរោទៅដងខ្ញុំឃើញថាកន្លែងនេះគឺមានទឹកមានតកយើងអាចជីកដងបានណាក៏ប៉ុន្តែបើសិនយើងនៅក្នុងផ្ទះរបស់យើងមានសញ្ញាខ្វាច់បែបនេះដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងតែក្នុងទូរស័ព្ទកណ្ដាលសញ្ញាខ្វាច់បែបនេះគឺវាមានរលកពិសេសកម្មវិធីខ្ពស់នៅក្នុងអតិសនីកណ្ដាលទីខ្វាច់បែបនេះគឺជាសញ្ញាគ្រោះថ្នាក់បើយើងប៉ះទៅឆក់ហើយមានន័យថាវាមានភ្លើងហើយមានអតិសនីក្នុងហ្នឹងណាអញ្ចឹងដើម្បីឲ្យយើងចង់ដឹងថាមានអតិសនីមានអតិសនីហ្នឹងមិនចាំបាច់ទៅយកវិញចិត្តភ្លើងនេះកាន់តែហ្នឹងក៏បានដែរអញ្ចឹងនៅពេលដែលយើងឃើញថានៅក្នុងបែបនេះអញ្ចឹងទូរស័ព្ទបងនេះមានន័យថាជាសញ្ញាមួយឲ្យឈ្មោះថាវិទ្យុសកម្មហើយអញ្ចឹងយើងអាចយកកាក់នឹងមកដាក់មកបងដាក់មកមួយក្បាលពីរក្បាលបាទអញ្ចឹងមិនអត់ទេមិនមានអីអត់នេះក៏គង់តែបដូរមានន័យថាបើយើងពិសារបច្ចេកទេសវាថាថាកំពុងតែបដូរថាមពលអវិជ្ជមានមានន័យថាវាមិនអវិជ្ជមានណាអវិជ្ជមានគ្រោះថ្នាក់អញ្ចឹងវាកំពុងតែបដូរមានន័យថាវា remove negative energy បាទ remove negative energy ចេញហើយអញ្ចឹងមានន័យថាខ្វាយបាទបាទនេះជាបរិសាស្ត្រណាបងណាអូខេបងសំដាមកបងមើលណាខ្ញុំលើចាំបានមានចូលធម៌ពលហើយត្រូវបាទហើយឡើងបងបងចាំដាក់បាទចាំលើទូរស័ព្ទបងដាក់ដូចមិញមិញបងដាក់មិញខ្វាយណាបាទបាទហើយមើលតែខ្ញុំដែរតាទៀតចាំទៅទៀតមួយកណ្ដាលនេះទៅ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 ព្រោះដោយសារយើងទៅចូលនឹងបានមករកមកមកភាគរយ2លានអូខេហើយយើងដាក់ចូលមកយប់អានឹងអស់អាចច្បាស់ដែរបាទភាគអរិជ្ជមានបាទអញ្ចឹងនោះអត់អស់ដែរនៅរហូតបាទអញ្ចឹងមិនថាវាជារឿងអស្ចារ្យដែរពួកបងតែគេឲ្យតម្លៃយកកាត់ចូលនោះដោយសារលឹងបងធ្លាប់ជួបខាងអ្នកវិទ្យាសាស្ត្រហ្នឹងប្រហែលមានដែរឡងទៅជួបនឹងតាមបច្ចុប្បន្នវិទ្យាសាស្ត្រហ្នឹងវាតែថាជានៅក្នុងក្រុមមកគាត់ហ្នឹងសុទ្ធតែជាដាក់វិទ្យាសាស្ត្រមកពីប្រទេសជិតៗហ្នឹងណាយើងជួបតែមកក្រុមហ្នឹងទេក៏ប៉ុន្តែវាមានក្រុមហ្នឹងមកពីប្រទេសជិតៗណាបាទអញ្ចឹងវាច្រើនដែរអញ្ចឹងសុទ្ធតែជាអ្នកដែលចង់ស្វែងយល់អំពីវិធានការខ្លួនរបស់ខ្មែរយើងអញ្ចឹងយើងក៏តាមស្វែងរកយូរហើយដូចនឹងក្រុមដែរជារោគចេញតែអ្វីដែលខ្ញុំបានមកហើយនេះខ្ញុំគិតថា
លោកបានទុកវិធីមរតកនេះមិនមែនជារបស់ខ្ញុំទេណាបងទុកទុកសម្រាប់ឲ្យកូនខ្មែរទាំងអស់គ្នាទេមិនមែនតែខ្ញុំដែលអាចជាអ្នកទទួលបានទេគឺសម្រាប់កូនខ្មែរទាំងអស់ដែលជាចាំបានអាយុវែងណាថ្ងៃក្រោយមិនចាំឈឺយ៉ាងស្ដាប់ហ្នឹងគឺស្ដាប់លោកទុកឲ្យណានេះជាបំណងរបស់លោកដែលចង់ទុកឲ្យកូនខ្មែរតែលោកថាកុំឲ្យទៅយករបស់សញ្ញាបាត់បោកចុងពីខ្លងមួយទៅធ្វើណាតែជួយជួយកូនខ្មែរហ្នឹងបាយភាសាដែលជួយគុំខ្មែរនោះតែជួយធ្វើម៉េចតែជួយនោះគឺជួយឲ្យមានខ្មែរនោះមានសុខភាពល្អចុះនៅក្នុងទូទាំងកូននៅវិស័យតាមខ្ញុំមានបានពីណាជួយអញ្ចឹងអ្វីដែលជួយនោះជួយតាមរយៈអីតាមរយៈពីគេមរតករបស់លោកអញ្ចឹងមានន័យថាបើសិនជាជួយតាមគេមរតករបស់លោកអញ្ចឹងមានសេចក្តីថាគុំខ្មែរទាំងអស់នេះគឺសុទ្ធតែជាអ្នកបានទទួលគេមរតកទៅដូចតែគ្នាបាទអញ្ចឹងរបស់នេះជាច្រើនទៅកាន់បរទេសនេះគេមានភាពជឿជាក់ច្រើនជាងបាទក៏ដល់តែគេមាននាំចេញទៅសពេតហ្នឹងយើងមានតែតាមការកំណត់មកចំនួននេះមិនមានការផលិតឲ្យនាំចេញជាងនេះទេគាត់ថាផលិតថា20 30ទៀតក៏យើងទៅជួលដល់គេមួយទៅដល់ណាអញ្ចឹងណាបងបាទព្រោះយើងមិនមានលទ្ធភាពនឹងទៅទិញមានទៅទិញសម្រាប់តែនិយាយនឹងយកមកស្លោទៅវាអត់មានបាទគាត់ថារូបមន្តនេះបង្រៀនដល់ខាងគេដែរអត់ទេអត់ទេចឹងបានតែចេះចឹងប៉ុណ្ណឹងចឹងបើសិនជាគេយកទៅស្រាវជ្រាវគាត់ឃើញដែរអរគុណគេមិនអាចឃើញថាក្នុងនោះមានអីទេបាទបាទការស្លោសម្រាប់ទីកាអីហ្នឹងក៏មិនមានដំណាក់ដែរចឹងបានន័យថាអើសាអស់ចឹងបាទតែបានសល់ទុកតែបងអត់ពីបងនេះមានបាទហ្នឹងហើយបងចុះមានខ្ញុំប្រឹងរៀនតបាទភាសាអញ្ចឹងហើយទៅខ្ញុំភាសាអញ្ចឹងគឺខ្ញុំចង់យកនឹងបងបង្ហាញបង្ហាញអញ្ចឹងណាបាទបាទបង្ហាញបង្ហាញហ្នឹងអំពីក្បួនរបស់យើងត្រឡប់មកវិញពីព្រោះមានពេលខ្លះការដែលយើងកញ្ញានេះយើងចេះតែកញ្ញាទៅវាអត់មានក្បួនច្បាស់ច្បាស់លាស់អញ្ចឹងណាបើយើងបាត់បង់ពីមួយចំនួនទៅមួយចំនួនផងតាំងពីសង្គ្រាមជាមួយនឹងពួកសៀមផងជាមួយនឹងអីផងទៅកូនចាំតែធ្វើឲ្យយើងបាត់បង់ម្ដងទៀតទៀតរហូតដល់យើងសូន្យតែម្ដងណាអញ្ចឹងអ្វីដែលយើងផ្អំសំណាងរបស់យើងនឹងយើងសុទ្ធតែមានអ្នកចេះអ្នកប្រាជ្ញយើងគាត់អាចធៀបខ្លួនបានហើយគាត់ត្រឡប់មកវិញមកចូលមកជួយនគរយើងវិញនឹងជារឿងអស្ចារ្យណាបងរឿងអាយុវែងនេះសំខាន់ណាបាទអ្នកត្រូវការអាយុវែងវាទាមទារឲ្យយើងមានសុខភាពត្រូវបាទបើយើងមិនមានសុខភាពល្អយើងខ្លួនតែខ្ញុំអត់បានចាប់អារម្មណ៍ទៅលើប្រជជនរបស់លោកអ៊ុសានដឹងថាលោកហ្នឹងមានប្រជជនប្រមាណដែរទេព្រះអង្គកាលនៅក្នុងឆ្នាំ2018ហ្នឹងលោកដែលបានទៅជាមួយខ្ញុំហ្នឹងលោកក៏ប្រាប់ថាលោកមានប្រជជនជាមួយនឹងគ្នាលោកហ្នឹងលោកប្រជជន145 146អញ្ចឹងដល់ពេលដែលថ្ងៃដែលលោកសុគតហ្នឹងអញ្ចឹង2ឆ្នាំក្រោយមកទៀតនៅឆ្នាំ2020អញ្ចឹងលោកមានប្រជជនដល់ទៅ149ខ្សែ1ខ្សែ6ខ្សែ5ខ្សែ6អញ្ចឹងខ្សែ7ខ្សែ8 148ប្រជជនព្រះវសាបានលោកសុខអញ្ចឹងបានន័យថាលោកក៏ដឹងវិធីថែទាំសុខបាទត្រូវហើយបងចាំតែយើងទៅនឹងបែបតែនិយាយតែប្រឡងទៅវាមានគេកំងរបស់វាទៅធ្វើដែរបាទអានឹងចង់បញ្ជាក់ជូនបងរបស់ហ្នឹងបើយើងធៀបបើទៅខ្ញុំអត់បានផលិតគឺក៏ធ្វើហ្នឹងទុកឲ្យដើម្បីលក់ចែកជូនដែរតែប៉ុន្តែដោយសារនេះវាសុទ្ធតែជាវត្ថុដែលមានតម្លៃដូច្នេះខ្ញុំត្រូវការរូបមកធ្វើអញ្ចឹង
អ្នកខ្លះគាត់ធ្វើការអញ្ចឹងតោះតែចុះឈ្មោះបាទបាទដល់ពេលចុះឈ្មោះជាមួយចំទៅជួនកាលក៏មួយខែបានអញ្ចឹងទៅជួនកាលមួយខែកន្លះក៏បានដែរអញ្ចឹងទៅណាបងដូចជាខ្ញុំនឹងបង្ហាញបងមានអ្នកចុះឈ្មោះច្រើនហើយហើយយើងមិនទាន់បានផងបានមកពីអូស្ត្រាលីផងមកពីអាមេរិកផងបាទច្រើនហើយអ្នកចុះឈ្មោះកក់កក់គាត់ដាក់ប្រាក់មកយើងចុះឈ្មោះដោយសារយើងបានកម្លៃមួយចំនួនមុនពីអ្នកមុនមុនមកណាបាទបាទនេះឯងគាត់នៅមកពីគាត់មកពីសហរដ្ឋអាមេរិកអញ្ចឹងទៅគាត់គឺកាក់ហ្នឹងប្រហែលចាក់ទៅ5 6ចាក់ទៅណាបាទហើយតែចុះឈ្មោះរបស់នេះសុទ្ធតែយើងអ្នកចុះឈ្មោះហ្នឹងគឺពឹងស្អាតអញ្ចឹងទៅតាមនោះកាលណាមិនចុះទេយើងមិនមានរបស់ទៅឲ្យទេព្រោះស្អាតអីខ្ញុំមិនមែនជាអ្នកមានធនធានទៅຕົកទេហើយធ្វើຕົកទេតើចុះអញ្ចឹងបាទបាទអញ្ចឹងវាចាំមកវាតោះក្នុងកាក់ហ្នឹងមានបញ្ចុះខណ្ឌបញ្ចុះមុនគេថាទីណានៅក្នុងនោះតាមពិតគេបានបង្ហាញនៅក្នុងនឹងដែរបងបាទនៅក្នុងជុំវិញកាហ្នឹងណាបាទគឺមានការបញ្ចុះមែនបងហើយអសរនេះជាអសររបស់សម័យអង្គរនៅក្នុងសម័យអង្គរមែនបងបាទហើយនៅក្នុងនេះក៏បានដាក់ពិសេសដែរខ្ញុំគួរឲ្យដាក់ឈ្មោះមួយជាតំណាងឲ្យជាខ្មែរយើងគឺត្រៃភូកាជះក្នុងតាមជាមួយថាភូកទាំង3ហ្នឹងក៏បានក្នុងជាមួយបង្កើតជាបាជះមួយចឹងបាទមកដូចចឹងទៅគឺយើងដាក់ធ្វើការកាក់ទៅទៅយើងទុកឲ្យគាត់ទៅអញ្ចឹងណាបងចប់ទៅពេលមើលចប់ពីថ្ងៃមុនមកហ្នឹងឥឡូវមិនធ្លាប់មានអីគេទេធ្លាប់មានរបស់នេះថ្ងៃនេះថ្ងៃ20បាទទៅចប់បាទទៅចប់អ្នកថាទៅចប់ទៅថ្ងៃបាទណាតែនៅក្រឡាទៅយកកាក់យើងទៅបាទមកចឹងទៅសឹងចប់ចឹងទៅយើងអត់ធ្លាប់មានរបស់អីគេទេបាទព្រោះយើងត្រូវការធ្វើដែលភាពឆាប់ឆាប់មកយើងទៀតណាបងអ្នកសញ្ជាលោកអ្នកចង់ត្មងអីតោះកោមកគូតាមអូនបាទប្រហែលថ្ងៃមិនងាក់តោះដឹងថាដាក់ទៅត្រូវការ5ឬក៏6ដល់កោមុនអត់មានទៅចេញឆៅឆៅបាទទេបាទបាទតែមានរបស់ឲ្យទេហ្នឹងហើយសារតែជារបស់របស់គេទេបងបាទជារបស់ដែលមានឈ្មោះតែមានម្ចាស់